ពីរគឺយើងនឹងផ្សាយពាក់ព័ន្ធនឹងគ្រឹះស្ថានមីក្រូ T and Go អត់ស្នាក់ការច្បាស់លាស់មកបោកលុយប្រជាពលរដ្ឋមកបោកយកប្លង់ផ្ទះប្រជាពលរដ្ឋអញ្ចឹងការពិវាកទី1ពាក់ព័ន្ធនឹងមីក្រូនឹងដែរបាទមីក្រូហេរ៉ាញ់វត្ថុប្រសាទេបាទពាក់ព័ន្ធទី2គឺគ្រឹះស្ថានវិញបាទមីក្រូវិញបាទ T and Go បាទដែលទៅបោកលុយពីប្រជាពលរដ្ឋនៅឯទីមិនជ័យបាទនៅឯទីមិនជ័យឯណោះអញ្ចឹងសូមឲ្យសារបាននៅរឿងហ្នឹងលោកជីតាជួយជំរាបដល់ប្រិយមិត្តយើងមើលបាទសូមអញ្ជើញបាទបាទអរគុណលោកបារាបាទរឿងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ T and Go បាទ Finance PLC បាទហើយនឹងក្រុមហ៊ុនកាយផាលីដែលនាំចូលនឹងចែកចាយម៉ាស៊ីនច្រូតស្រូវផ្ដាច់មុខនៅឯខេត្តបន្ទាយមានជ័យបាទនាំគ្នាខុបខិតបោកអតិជនរបស់ខ្លួនបាទបាទរឿងនេះគឺផ្ដើមចេញពីក្រុមហ៊ុនកាយផាលីនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ T and Go Finance PLC គឺពួកគាត់ទាំងពីរអ្នកពីក្រុមហ៊ុនហ្នឹងបាទគឺបានទៅដល់ផ្ទះរបស់ជនរងគ្រោះឈ្មោះសុកសុផលបាទសុកសុផលបាទឈ្មោះសុកសុផលដោយថាលោកសុកសុផលគាត់ត្រូវការគ្រឿងចាក់ដើម្បីយកទៅភ្ជួរស្រែធ្វើចម្ការបាទបាទដល់ពេលអញ្ចឹងក្រុមហ៊ុនកាយផូលីនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ T and Go នេះបាទដឹងថាពួកគាត់ត្រូវការគ្រឿងចាក់ក៏នាំគ្នាទៅឲ្យទៅឃោសនាបាទទៅឃោសនាដល់ផ្ទះគាត់បាទបាទប៉ុន្តែជនរងគ្រោះឈ្មោះសុកសុផលមិនបានស្គាល់ទីតាំង T and Go និងក្រុមហ៊ុនកាយផូលីនៅណាច្បាស់លាស់ទេបាទគ្រាន់តែធ្លាប់ស្គាល់គ្នាកន្លងមកបាទអញ្ចឹងហើយហាក់បីដូចជាកាយផូលីហើយនឹងក្រុមហ៊ុនគ្រឹះស្ថានមីក្រូរ៉ាញ់ថុ T and Go ហ្នឹងទៅបញ្ចុះបញ្ចូលបាទបាទថាឲ្យខ្ចីលុយពីមីក្រូរ៉ាញ់ថុ T and Go ទៅនឹងបានលុយទិញគ្រឿងចាក់ហើយបាទបាទបាទហើយមិនដឹងថាគ្រឹះស្ថានមីក្រូរ៉ាញ់ថុ T and Go ចុះ OMU អីជាមួយគ្នាឬក៏ចុះស្អីជាមួយគ្នាកាយផូលីទេយល់ដឹងទេបាទប៉ុន្តែខាងក្រុមហ៊ុនកាយផូលីគេបានអះអាងថាលុយដែលធ្លាក់មកគឺថាលោកអាចទៅបើកគ្រឿងចាក់នៅកន្លែងគេបានបាទលុះដល់ថ្ងៃកំណត់ថ្ងៃកំណត់ដែលត្រូវបើកគ្រឿងចាក់គឺនៅថ្ងៃទី16ខែ6ឆ្នាំ2018បាទលុះដល់លោកសុកសុផលទៅបើកគ្រឿងចាក់គឺអត់បាទបាទហើយអញ្ចឹងធ្វើឲ្យយ៉ាងម៉េចព្រោះឥឡូវប្លង់ផ្ទះប្លង់ដីរបស់គាត់នៅក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ T and Go បាទបាទហើយលុយខ្លួនអាចបានអស់ប្លង់គ្រឿងចាក់អត់បានបាទបាទបាទហើយអីឥឡូវនេះបុគ្គលិក2នាក់ដែលថាធ្លាប់ទៅជួបលោកសុកសុផលគ្រូហ្នឹងហើយនឹងលោកស្រីកាយផូលីហ្នឹងក៏គ្រប់នឹងកិច្ចខ្លួនបាត់បាទបាទប៉ុន្តែសម្រាប់បុគ្គលិករបស់មីក្រូរ៉ាញ់ថុ T and Go ថាឈ្មោះភេរានោះព័ត៌មានបានឲ្យដឹងថាថ្នាក់ដឹកនាំនៅឯភ្នំពេញនេះបានដកយកមកប្រជុំជើងហើយបាទអញ្ចឹងនេះបើយោងទៅតាមប្រភពព័ត៌មានមានអញ្ចឹងសួរថារហូតមកដល់ពេលនេះបាទឥឡូវម្សិលមិញលោកសុកសុផលដែលគាត់ជាជនរងគ្រោះគាត់បានខលមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM បាទថាសូមឲ្យចាយផងតំណងជាបោកហើយតំណងបោកមិនមែនតំណងទេបាទពី1ទៅ1ពី1ទៅ1ហើយអត់មានអាស័យស្ថានអត់មានទីស្នាក់ការផងនឹងបាទអញ្ចឹង 100% ត្រូវតែបោកហើយបាទហើយម្យ៉ាងទៀតអ្វីដែលថាយើងអាចសន្និដ្ឋានថាបោកណាបាទដោយសារគ្រឹះស្ថានមីក្រូរ៉ាញ់ថុ T and Go អត់មានអាស័យស្ថានច្បាស់លាស់ទេបាទបុគ្គលិកដើរឃោសនាពេញខេត្តបាទហើយដល់ពេលដាក់អាស្អីគេហៅថាតារាងបងប្រាក់នេះតារាងបងប្រាក់រំលោះហ្នឹងគឺអត់មានដាក់ទីតាំងទាំងអស់អត់មានទីតាំងទេបាទហើយអ្នកសញ្ញេចេញជាតារាងគឺឈ្មោះលោកពេជ្រសវត្តីឈ្មោះពេជ្រសវត្តីគាត់ជាអ្នកចេញតារាងហើយតារាងហ្នឹងគឺថាអត់មានអាស័យស្ថានទេបាទហើយដល់ពេលឥឡូវពេលដែលមានវិវាទកើតឡើងសួរថាអតិជនទៅរកនៅកន្លែងណាបាទរកអត់ឃើញអញ្ចឹងហើយបានលោកសុកសុផលដែលគាត់ជាជនរងគ្រោះគាត់ថាបោកហើយបាទបាទព្រោះឥឡូវសន្យាពីមួយខែទៅមួយខែពីមួយថ្ងៃទៅមួយថ្ងៃគឺសន្យាអត់ចេះចប់គិតមើលគាត់ខ្ចីតាំងពីថ្ងៃ30ខែ11 2017រហូតដល់ពេលនេះ8ខែឥឡូវជិតមួយឆ្នាំហើយណា8ខែបាទ8ខែគ្រឿងចាក់អត់គាត់បានហើយប្លង់គឺនៅក្នុងគ្រឹះស្ថានមីក្រូរ៉ាញ់ថុហ្នឹងដែលមានឈ្មោះលោកភីរ៉ាមិនដឹងថាយកទៅនឹងឬក៏នៅនឹងខ្ញុំវាមិនដឹងហេសុយវាមិនយកទៅទុកនៅនឹង
bơ ọt miên sai than nơ na nơ nây phọ thì bơ ba ấng chăng nê ba ấng chăng ban tha sôm bây ta tu tu phnạ nghia tu tu đập bay sớp sớp xua ở ở bất bất cứ ắt đắng ắt đắng thở hổ nên nè đắng hổ nè và lấy bộ phố phố mình thay lúc phía ra để trọp tới thuốc cách sân giá hãy khó lúc khó tới lúc phía ra nó giờ bạch khó tới lúc phía ra khó lên lương là lấy mật tù sắp tiết hay là lấy lưu sô bọc lập thamay tới đó khăn tìm chơi tiết đây bà mình bọc lập thamay tiết chẳng chẳng mơ mới ta bật to nì ròn đập hiếp chàng đá đi chàng bạch bà ế xong ai bọc lập thamay thơ ca thằng thay ở cho bà luôn cũng ao vô phong kê hai từ từ chloi đạn nè na nè đây à lấy thì việt miên phanh ha lui bảo man đi chỉ phải mơn thùng mơn đó là ấy lui pi mơn phải ampon đó là ba pi mơn phải ampon đó là hồi na luôn cha ba ba tập giấy tới tập phải ampon nữa của bà ba hồi đây mà trăm pi mơn phải ampon thì ba ba mình chết tới hồi na luôn mà cha hả vô phong kê tập bạt hơi chloi mùi từ mùi mùi từ mùi đời hô hét pê chẳng sống ai xem ai cách mình thấy bẹp con chui rốt hiếp chút thì thoa chun con trai lô phòng hả bạn bà thà con trai chứ nè mỗi con ở nhà thố mình chẳng bà lục bà ráng ở rừng đi miên ta bà thiên bà than micro hay là thấu thiên gỗ tê đại đẳng bà rồi tha lục phía ra nó còn miên tu tràn sai nè bà hỏi con ăn ăn thằng con chia bọc lực nơi micro hay là thấu đồng bà lấy tu sắp tầm nước tiếp lấy tu sắp bóc quát sẽ tờ lõ lõ này bà phía ra ớt ấy phía ra chạm chuốc nhâm mà đồng hai bình lúc chất xương lúc lấy lược lấy nhâm ạ hai chuốc nhâm ạ xâm hiên bạc ca nhâm màu lúc thuốc này dây cho môi xâm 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 nông po thả công tranh po miếng năng ấy chạm nhâm đo sẽ chun bà nhâm sốc chất bất mọt sốc chất thơ mà đăng mình lư nơi tam ca sân giá bảo lục để lục ban tệ tôn sẽ cầm hôn cài phá lý ấy nữa bà. Áo tới chuốc lục phò nâng nhóm sốc chất rạp lục bồn dụ thái nơi nghiêm sân ở khi đó sẽ ai bà đọc còn áp sai bởi gọt xong chẳng hai nâng dương cầm sơ thoa đây nằm chẳng gọt xong ấy dương áp sai đây bọn tay lúc có bắt ở đòn tệ lúc xong thì ra cho mỗi châm lúc bao châm diệt châm hiên và cạnh nơi nông sở than đi tu tu tam là dạng cạp sai cho bởi lúc lăng sai lấy tu ra mà lấy tu ra mát sai ở bao bộ đông ấy và cái ăn lơ kì mấy nó cứ mình lấy xôn 87 bà 8 mũi đọc mũi buồn rồi bà xôn 64 cao 4 sai 4 sai 9 bà nâng lên xôn chất sập rầm bấy cái 4 sai 4 sai rầm buồn ní cứ lên bấy sai rồi bỏ lúc phía ra bà rương mình sử dụng lối đọc chạy rương nâng mặt cho mặt khai hướng lối ấy phát đăng ấy cho mặt cả lên lúc màu bà bởi lúc cho mặt phát đăng mà đo ca giá lấy cho mặt ấy xong bao mấy lúc cho mặt tốt ở cả hai lúc anh ta vì chỉ vẹn bác cho miên ta bàn tay lúc tí chọn chương vạch ba chồng bà xong bảo cá lục phi ra chô phi ra hai nâng lục nẹ xây cài phá lý nâng á có bà giác này chồng rạp bà chồng bà thươi chồng thuê tới tam chứ bác chồng sai tới tam này tê vị thi bà lục anh đã được bao kê bọc mai ư lục anh nâng anh tử ư bà cái đã được bao kê mấy hồi phi ra nâng bà cái mấy mây nâng bà bánh hà vì nơi trọng nâng lục ra bạn nhá cứ dương mình đang tha chúa phê ra nắng hay được chúa cai vào lý đi quạt luôn cầm nực khi bao giặc ná đi giờ đó nghe bà bạn ta pin nhẹ nắng ban từ đó tét chân rồi cùi một sọc rồi phò lòng bà đó pê hơi ban lui ban đi cãi máu cái tha kì thua cái sân giá chỉ mỗi cầm hôn cai vào lý nè bà mạch từ bao chỉ lui đi bà chỉ cường chạm bằng tay bà hơi sân này giá ở kia từ bao cường chạm nước ngay thì đập rầm mũi bà rầm mũi năm pi pon đập rầm bảy đó về khi tới bác ọt sân giá khai cầu sân giá ở thay bà sân giá ở thay bà sân giá ở thay tham trăm bo mà vô mà mơn là thế cho bà hay mà vô mà mơn là thế đấy mà mơn là cho bà đó về hơi đó ngay cầm nót mà tích khối mắc quan tới bác bất phía bạc bất phía bạc bà khối lá có tẹt tôm lên trồ tu su sắp lên trồ bà hơi chân mình đang chỉ lúc thì ra nó hay chỉ môi nẹt xây cay phần lý ní miên cầm nót bao giờ nà tê bà
ប៉ុន្តែឥឡូវសំខាន់គឺប្លង់ផ្ទះប្លង់ដីរបស់លោកសុកសផលបាទគឺនៅក្នុងដៃរបស់លោកភេរាចាស់បាទព្រោះលោកភេរាជាអ្នកទទួលប្លង់ហ្នឹងគាត់អ្នកទទួលបាទប៉ុន្តែផ្សាយមួយទៀតអ្នកសញ្ញារឿងក្នុងបាត់នោះថ្ងៃបាត់គាត់ឈ្មោះពេជ្រពេជ្រសុវត្ថីបាទពេជ្រសុវត្ថីបាទលោកលឺហើយខ្ញុំមិនដឹងថាលោកខົບខិតជាមួយនឹងបុគ្គល2នាក់ហ្នឹងទេខ្ញុំមិនដឹងទេប៉ុន្តែបាទគាត់អ្នកចេញតារាងហើយសញ្ញេបាទអីសម្បើមិនដើរតែបោកលុយប្រជាពលរដ្ឋស្លូតត្រង់គ្នាអត់ដឹងរឿងអីសោះហើយបោកអ្នកណាបោកចំមន្ត្រីយោធាទៀតបាទបាទនេះសំណាងហើយចេះប្រទេសមានសន្តិភាពបាទបើប្រទេសនៅច្បុកច្បល់មិនហ៊ានតាទេណាអេយោធាផងកំពើងនៅដៃទុកចិត្តទុកចិត្តមិនបានបាទនេះសំណាងហើយដែលប្រទេសមានសន្តិភាពមានសន្តិភាពហើយសម្បូរខាងអាមនុស្សបោកគ្នាទៀតបាទដើរបោកគេបោកសម្បើមហ៎អត់មានអាខ្លះបោកពួកម៉ាក់ទៀតបាទគឺហួសហេតុទេបោកគ្រប់នីតិវិធីបាទបោកគ្រប់នីតិវិធីអាខ្លះមន្ត្រីរាជការឲ្យបោកពួកម៉ាក់យ៉ាប៉ាកែនិយាយប៉ាកែហេអត់អីទេអត់ទេក្រុមអ្នកបោកគឺប៉ាកែប៉ាកែនិយាយចឹងបងបាទលោកសុកសផលគាត់ប្រាប់ខ្ញុំថាបងអើយខ្ញុំដឹងមិនដូចចាញ់មុនស្នែវាមិនទៅដល់និយាយបញ្ចុះបញ្ចោគឺគាត់លងហ្មងបាទហើយអត់បានសួរថាទីតាំងគេទៅណាណាឃើញតែមុខចឹងហើយឃើញគេពាក់កាតទៅចឹងទៅលោកឲ្យប្លង់បាទបាទឲ្យប្លង់ទៅហើយដល់ពេលហើយគេបានលុយមកគេបានលុយមកគេឲ្យទៅលោកភេរា2000ទៀតឲ្យទៅទៀតនឹងលោកភេរាហ្នឹងយកលុយទាំងដុំទៅឲ្យហើយក៏ឲ្យទៅអ្នកស្រីកាយផលីហ្នឹងបាទហើយអ្នកស្រីកាយផលីហ្នឹងក៏បានឲ្យ2000ដុល្លារមកលោកភេរាទៀតអញ្ចឹងលោកភេរាយកអា2000ទៅណាភេរា2000ហ្នឹងសង្ស័យគេចែកគ្នាចែកផលីបចែកផលីបគ្នាគាត់ថាបោកបានសម្រាប់បោកបានសម្រាប់បោកបានសម្រាប់ឲ្យចាក់សាំងទៀតអា2000យក2000ចាក់សាំងហើយដូចអាពួកហែកអញ្ចឹងអាពួកហែកអូឬធូរស្អាតមកធូរស្អាតមែនតើមករឿងមួយដែលក្រសួងដែលចាប់បានបរិសុទ្ធម្នាក់ហ្នឹងបាទហិចយកអ្នកបើកខាងលក់សង្ហារឹមហោស៊ីខាងហ្នឹងណាហើយផ្ញើសារទៅវិញទៅមកអីប្រាប់ហ្នឹងហើយសុំផ្ញើវិញអីអញ្ចឹងវាដឹងរឿងហ៎វាចាប់ដើមដឹងរឿងវាចាប់ដើមធ្វើដែរចាប់ដើមធ្វើដូចគ្នាផ្ញើសារជាអសរហើយវេលុយអញ2000អញបញ្ញាប់ដល់អានោះអត់ដឹងរឿងវាឲ្យទៅវាឲ្យទៅលេខអនុត្រាវាអត់ដែរគិតនោះគិតថាអាខាងនោះនិយាយទៅវាហួសវាប៉ុន្តែសុំសរសើរសមត្ថកិច្ចចាប់បានបាទសុំសរសើរប៉ុន្តែសមត្ថកិច្ចសុំចាប់តាមចាប់អាបុគ្គលអភិរានោះទៀតបាទហ្នឹងហើយឆែកតាមលេខហ្នឹងបាទបាទឆែកតាមលេខវាហួសហេតុពេកចង់បានលុយគេហួសបើសិនជាយកប្លង់គេហើយអត់មានលទ្ធភាពឲ្យគ្រឿងចាក់គេទេយកប្លង់ទៅឲ្យគេវិញទៅបាទអានឹងក្រែងបានសុខប៉ុន្តែនេះលោកកាយសផលលោកសុខសផលបាទគាត់មិនទាន់សម្រាប់ចិត្តប្តឹងទេបើគាត់សម្រាប់ចិត្តប្តឹងគឺពីក្រុមហ៊ុនកាយកូលីនិងលោកភេរាហ្នឹងគឺមានសំដំណឹកគ្នាក្នុងការឆក់បោកហើយបាទអញ្ចឹងជាប់គុកអត់ទេជាប់គុកអានឹងរឿងព្រមទាន់បាទរឿងព្រមទាន់ប៉ុន្តែយើងគិតថាខ្មែរដូចគ្នាប្រហែលគាត់គិតអញ្ចឹងណាបាទអេសំបីលោកប៊ុនថែលប៊ុនថែលអញ្ចឹងហ៎បាទអ្នកទាំងអស់នោះមានចេតនាដល់បោកហើយអានឹងបោកអីបាទបើថាលោកថែលបាទអរគុណច្រើនដែលបាទកុំភ្លេច share ផងណាបាទយ៉ាងតែអត់ឃើញយ៉ាងតែបៃចកាកើមដោយលោកបៃសីតាតែពិតមិនមែនតែទេដែលថាខ្ញុំចង់ប្រាស្តាយនៅថ្ងៃ8ខែ8 2018 ទេថ្ងៃនឹងថ្ងៃពិសេសហ៎បាទថ្ងៃពិសេសបាទថ្ងៃពិសេសហើយមានការប្អូនប្រុសខ្ញុំមួយទៀតបាទការប្អូនប្រុសល្ងាចហ្នឹងនៅ Lucky Star បាទហើយសូមជម្រាបជូនដំណឹងផងនៅថ្ងៃទី10ក្រុមការងារសមាជិកសមាជិកាចំនួន96ដែលធ្វើការនៅ Hotel Intercon ចាស់ណាឥឡូវคล้ายទៅជា Hotel The Great Duke វិញនឹងបកប្រកាសមកប្រមូលគ្នាមកបាន200នាក់ជាងមកជប់លៀងចំនួនខ្ញុំធ្វើការជាមួយអូតែលហ្នឹងព្រោះអូតែលការបើកដំបូងគឺស្តង់ដារអន្តរជាតិតែម្ដងបាទអ្នកដែលធ្វើការទៅសិតទៅរៀនសិង្ហបុរីទៅរៀននៅម៉ាឡេសិតទៅរៀនថៃទៀតខ្ញុំ
ខ្ញុំបានទៅរៀនថៃដែរបាទបាទទៅរៀនពាក់ព័ន្ធនឹងរបៀប check in check in ហ្នឹងប៉ុន្តែទៅរៀននៅថៃតែមកវិញចេះខ្មែរអាចចេះភាសាអង់គ្លេសបាទទេអូតៃ intercon គឺ main point របស់គេគឺឲ្យនិយាយភាសាអង់គ្លេសហើយខ្ញុំក៏ធ្លាប់ទទួលវឹកវើនវគ្គខ្លីៗនៅសាលារៀន ACE នៅឯចិត្តវត្តភ្នំអតីតវត្តភ្នំណាបាទដែលមានសាខាដំបងគេនៅនោះបាទហើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅមិត្តភក្តិទាំងអស់ដែលបាននឹករលឹកដល់ខ្ញុំបាទទោះខ្ញុំទោះបីខ្ញុំចាស់ជាងលោកឬក៏ខ្ញុំក្មេងជាងលោកនៅតារការរាប់អានដូចតែគ្នារឿងការរាប់អានមិនចឹងឥឡូវត្រឡប់មករឿងដល់ដែលយ៉ាងម៉េចឥឡូវមានគេខមមិនមកលោកទីតាមើលអានខមមិនមើលខ្ញុំមើលអត់ច្បាស់ទេព្រោះអសរទុយៗពេកក្នុងមិនបាទបាទឥឡូវអានប៊ុនថែលទៀតណាបាទគាត់អសរសេរមកបាទជន់ឆោបោកគឺគាត់ប្រើគ្រប់វិធីដើម្បីឲ្យជន់រងគ្រោះជន់រងគ្រោះអីទេបងស្មាក់បាត់មិនអត់ខ្ញុំអានអត់មើលមិនបាទបាទមើលមិនសូវច្បាស់បាទហើយសរីសុភ័ណ្ឌបងទាំងពីរផ្សាយបានល្អណាស់ខ្លីខ្លំច្បាស់មិនខ្លាចមិនទ្រពអ្នកណាពិតជាល្អណាស់បងអរគុណលោកសេរីសោភ័ណ្ឌក្នុងនាមខ្ញុំជាអគ្គនាយកក្នុងនាមខ្ញុំជាតាំងនាមឲ្យសមាជិកសហការីខេត្តក្រុងទាំងអស់ខ្ញុំមិនដែលខ្លាចនិយាយហើយខ្ញុំមិនដែលខ្លាចនិយាយភាសាមួយម៉ាត់មិនដែលខ្លាចអ្នកណាទាំងអស់បើប្រើភាសាមួយអាណាវាខូចវាខុសវិជ្ជាជីវៈបាទមិនខ្លាចអ្នកណាទាំងអស់ឲ្យតែអ្នកខុសខ្ញុំសាយអញ្ចឹងកុំមកហួសហេតុពេកដើរតបោកគេឥឡូវខ្សែលេខទូរស័ព្ទធីរ៉ានឹងទៀតខ្សែឲ្យដឹងហើយមន្ត្រីសមត្ថកិច្ចតាកតងតាមលេខនឹងបើមិនជឿខ្ញុំមានឯកសារត្រឹមត្រូវហើយជាមួយនឹងលោកសុខផលក៏មានដែរឥឡូវគាត់ចង់ហៅគាត់មកស្វាណាក៏បានដែរសួរចម្លើយបាទបាទឥឡូវអានខមមិនមួយទៀតបាទខមមិនមួយទៀតគាត់ឈ្មោះមាសរាបាទគាត់ថាបងទាំងពីរផ្សាយសំឡេងច្បាស់ល្អណាស់ហើយមានន័យខ្លីខ្លឹមច្បាស់ខ្ញុំគ្រប់ត្រួតបង 100% ខ្សែមិនចេះខ្លាចមិនចេះគ្រប់ត្រួតបាទបាទអរគុណច្រើនបាទអរគុណបាទថ្ងៃនេះលោកជីតាក៏អត់សូវស្រែកបានទេដោយសារតែស្រែកតែមិនស្រួលឈឺយ៉ាងជានីឆ្អឹងជានីក៏ត្រូវបាក់ក៏ត្រូវស្រាមបាទចាកាកើមតែមិនស្រួលមកជាហៀងទៀតឥឡូវប៉ះតែមកជាហៀងខាងស្ដាំខ្ញុំហ្នឹងបាទបាទអរគុណច្រើនលោកបារាបាទខ្ញុំបានផ្សាយកន្លងមកហើយខ្ញុំបាននិយាយថាបាទក្រោយបោះឆ្នោតគណៈដែលត្រៀមចំរដ្ឋាភិបាលចប់បាទត្រឹមត្រូវហើយបាទគឺខ្ញុំនឹងផ្សាយព័ត៌មានពីមន្ត្រីខលខូចមួយចំនួនបាទបាទដែលយកជើងរៀបទឹកក្នុងការអភិវឌ្ឍប្រទេសបាទលួចខុបខិតពុករលួយជាមួយជនទុច្ចរិតបាទបាទខ្ញុំនឹងនិយាយខ្ញុំអត់ខ្លាចទេគឺខ្ញុំបើកជើងមេឆោតពេលនោះព្រោះថាយើងមានគោលនយោបាយតែមួយគត់គឺថាឈ្មោះទៅមុខបាទបាទមិនរាថយមិនរាថយបាទអញ្ចឹងហើយបានខ្ញុំតែងតែជជីកហើយនឹងសូមឲ្យបងប្អូនដែលរងនៅភាពអយុត្តិធម៌បាទពីសំណាក់មន្ត្រីខលខូចបាទពីគ្រឹះស្ថាននានាពីក្រុមហ៊ុននានាបាទសូមអញ្ជើញមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM ដែលមានស្ថានភាពនៅអាគារ BS ជាន់ទី5សូមអញ្ជើញមកបាទខ្ញុំបាទស្វាគមន៍ហើយពេលដែលលោកអស់លោកស្រីអញ្ជើញមកមេត្តាភ្ជាប់នៅឯកសារមកបាទបាទខ្ញុំនឹងនិយាយគឺខ្ញុំមិនខ្លាចទេជាមួយលោកសាមូរ៉ាបានសន្យាបងប្អូនប្រិយមិត្តរួចហើយថាបោះឆ្នោតហើយត្រូវតែផ្សាយបាទផ្សាយឲ្យបាននៅបុគ្គលជាពិសេសមន្ត្រីណាយកជើងរៀបទឹកបាទតែខ្ញុំយកជើងរៀអាសិចផងអើយចេះមិនយកជើងតារៀទឹកហ្នឹងបាទខ្ញុំចាំមើលថាតើអនាគតនាយករដ្ឋមន្ត្រីអាណត្តិទី6ដល់ដំណាក់កាលវះកាត់ដែរឬអត់ហេដល់ហើយបាទសិនជាអនាគតនាយករដ្ឋមន្ត្រីអាណត្តិទី6កាន់បានរឹងដៃរឹងមាំហើយរឹងជើងរឹងមាំហើយបាទគឺខ្ញុំបាទនឹងចូលរួមក្នុងការចែករំលែកនៅអាភិបមិនល្អពីមន្ត្រីថ្នាក់ក្រោមបាទព្រោះឥឡូវនេះអតីតនាយករដ្ឋមន្ត្រីហើយគាត់ក៏ជាប្រធានគណៈបកប្រជាជនហើយក៏ជាអនាគតនឹងក្លាយជានាយករដ្ឋមន្ត្រីក្នុងអាណត្តិទី6បាទគាត់បានសន្យាហើយថាសូមឲ្យមន្ត្រីរបស់គាត់ទាំងអស់បម្រើរាស្ត្រ
បាទបំរើនេះហើយมันអាចឲ្យធ្វើត្រឹមតែពេលឃោសនាបោះឆ្នោតទេអឺបច្ចេកទេសជាប់គឺតែឥឡូវមកមានប្រសាសន៍សម្ដេចតេជោបច្ចេកទេសមានណាសុំរំលឹកបន្តិចមើលដើម្បីឲ្យបងប្អូនស្ដាប់មើលយើងបានសន្យារួចហើយ TNM មិនគេហៅថាបដិវត្តពណ៌ដូចអ្នកដតីមកញុះញង់មកលាបពណ៌នោះទេបាទពណ៌ TNM មានតែ3ទេអញ្ចឹងបាទមានតែ3ទេមានតែ3មានតែលេខ20ទេនិយាយចឹងមកអឺត្រឹមត្រូវណាស់បាទតាមពិតបើយើងធ្វើជាអ្នកទូទួបាទធ្វើជាកញ្ចក់បាទហើយបើយើងឃើញនៅភាពអយុត្តិធម៌របស់ប្រជាពលរដ្ឋហើយយើងមិនផ្សាយគឺវាខុសវិជ្ជាជីវៈវាអន់ចរិតពេកហើយវាខុសនៅវិជ្ជាជីវៈរបស់យើងផងបាទវាអត់ត្រូវអញ្ចឹងបាននិយាយថាខ្ញុំបានសន្យាជាមួយលោកយីតារួយហើយពីរនាក់ក៏បានដែរផ្សាយរាល់ថ្ងៃក៏បានដែរឲ្យតែបងប្អូនមានរឿងអីក៏ដោយជុំវិញនឹងខណ្ឌដង្កោយ៉ាងម៉េចឲ្យលោកជីតាបាទឥឡូវចូលរឿងនឹងមួយមកឥឡូវចប់រឿងនឹងខណ្ឌនឹងមួយនឹងខណ្ឌនៅឥឡូវសុំរឿងគ្រឹះស្ថាននេះគ្រឹះស្ថាននៅបន្តិចទៀតហើយចូលដល់រឿងនៅមួយទៀតនៅសក្តាលណាឥឡូវបញ្ចប់គ្រឹះស្ថាននឹងចប់ហើយបើបញ្ចប់ខ្ញុំសុំសួរទៅដល់ខណ្ឌដង្កោបាទជឿចាំឥឡូវចប់ទៅអត់អីចប់ចាំបាទដើម្បីឲ្យចែកទេសយើងកាត់សារនឹងទៅផ្ញើទៅដល់មន្ត្រីរាជការមួយចំនួនជាពិសេសខាងរដ្ឋាភិបាលអញ្ចឹងបាទដើម្បីឲ្យដឹងថាគ្រឹះស្ថានមីក្រូមួយចំនួននេះដើរតែបោកលុយគេដើរតែឆាឆៅជាពលរដ្ឋពងខ្វះលុយកាក់ផងចេះទេចេះលោកបារាខ្ញុំបានឃើញសារមួយខាងធនាគារជាតិបាទគាត់បានចេញបំរាមទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនទាំងអស់បាទមេត្តាកុំឲ្យយកអតិជនបានសភៅគ្រួសារសភៅស្នាក់នៅរបស់កូនអំណរសូមអធិស្ឋានរបស់កូនអំណរកូពីទេគេកូពីទេប៉ុន្តែឥឡូវខ្ញុំឃើញប្រហែលថ្ងៃនេះនៅក្នុងតាមប្រព័ន្ធអេឡិចត្រូនិកតាម Facebook អីមួយចំនួនឃើញថាមានក្រុមហ៊ុនខ្លះបាទកំពុងតែយកអត្តញ្ញាណប័ណ្ណសភៅស្ដនៅប៉ុន្តែគេយកអាកូពីបាទកូពីអត់អីទេអាហ្នឹងធម្មតាគេយកអាស៊ីនអត់កើតទេប៉ុន្តែវាអាចចោលភ្ជាប់នៅប្រព័ន្ធណាមួយអញ្ចឹងគេអាចខ្លាចគាត់ចាញ់បោកខ្លាចកូនបំណុលចាញ់បោកព្រោះខ្ចីអត់ច្រើនទេលុយហ្នឹងបាទខ្ញុំឃើញពី160ដុល្លារ165អូ150គឺខ្ចីតាមអនឡាញហ្នឹងតែម្ដងបាទអញ្ចឹងហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់មានតាប្រុងប្រយ័ត្នខ្លាចចាញ់បោកបាទខ្លាចចាញ់បោកព្រោះសូមបីតែខាងនាយកដ្ឋានបាត់ល្មើសបច្ចេកវិទ្យាណាបាទក៏បានផ្សព្វផ្សាយដែរតែសូមឲ្យប្រុងប្រយ័ត្នប្រុងប្រយ័ត្នគ្រប់នីតិបាទសូមបីតែខាងក្រសួងព័ត៌មានរបស់យើងក៏ធ្លាប់បានចេញសេចក្តីប្រកាសដែរថាត្រូវប្រយ័ត្នប្រយែងមែនទែនអាការប្រើ Facebook ពេលនេះបាទងាយនឹងចាញ់បោកគេណាស់